ស្រួលឲ្យលូយីយីងយ៉េងស្រួលប៉ុន្តែវាអ៊ីមញូតប៉ុន្តែបើសិនអ៊ីឌីតចូលហក់ចូលទៅម៉ាំងអាចនឹងមានបញ្ហាដោយសារតែជំនាញជាមួយនឹងបារ៉ាត់គាត់ចាំលេបអ៊ីឌីតវិញដូចគ្នាបាទអញ្ចឹងធីវ៉ៃពួកគាត់សម្រាប់ចិត្តនៅក្នុងការភីកជាមួយនឹងការចាប់ភីកអនឡាញគេក៏មិនតន់ច្បាស់ដូចគ្នាដែរសម្រាប់ក្រុមទាំងពីរការត្រាប់ភីកនៅក្នុងហ្គេមទី1គឺមានភាពតានតឹងមែនទែនហ្គេមមិនតន់ស្តាតគណៈពេលគ្រាន់តែការត្រាប់ភីកខូចនឹងខូចកំពុងតែការខំធ្វើជាមួយនឹងអាយជូគ្នានឹងពេញនឹងតែម្ដងត្រាទី1មួយនេះខ្ញុំដាក់បន្ទុកជាមួយនឹងការបញ្ចេញត្រារបស់ពួកគាត់គឺ90បន្ទុកម្នាក់ចឹងយើងជាមួយនេះគ្នាជាមួយនឹងត្រាដែលផ្គុំហើយយកកៅអីមកកាន់ Grand Final នេះក៏ជាត្រាដែលគាត់មិនអាចចោលបាននេះគ្នាចឹងយើងជាមួយរសជាតិត្រានេះនឹងនាំមកនៅជោគជ័យជូនពួកគាត់ដែរទេនិយាយទៅត្រានឹងចេះនៅពេលដែលយើងបោក Edit អត់ដាច់ Edit នឹងផែកាឡាពេលដែល Edit ផែកាឡា Farmy នឹង Cover ពេលដែល Farmy Cover រូបភាពដែលកាត់ឡើងបន្ទាប់គឺយើងនឹងបោក Edit នឹងអត់ដាច់ទេហើយយកមិញខ្ញុំគិតដល់ម៉ោង2យកថាបើសិនជាចេញរូបភាពម្ដងនឹងទៀតចតុលត្រាស់នៅកន្លែងណាយក straight អីគេមកលេងតែត្រាស់នេះនៅតែចាញ់ដដែលនេះគ្នាចាំព្រាមជាមួយនឹងវត្តមានរបស់ Vicky Spur មកលឿននៅទីទៅលើ Moscow Purify ត្រង់ Cadence នេះគេមកណាតែអីគេជាមួយនឹង Loyalty នេះគ្នាកណ្ដាប់ Berlin Barat and Mu Tamu by Shadow បាទគណៈ Brazil ស៊ុន Flicker ដល់ទៅ4 group and no ជាមួយនឹង game នេះតាលូយីដែលចាញ់មកពី IK អត្តកាឈប់បាននៅក្នុង lane បានទេលោកស្រីនាងកញ្ញាប្រិមិត្តទូទិសនិងជូនទីក្រុមនឹងទីមត្រៃស្វាគមន៍មកកាន់ការប្រកួត MPL K នៅការទី1 Vega Grand Final See you soon បាទជាមួយនឹង Dero Legend Well also when នេះគឺជា game ទី1 Midland អញនឹងមានការប៉ះគ្នាមកបដាបដាដូចគ្នាផងដែរចឹងអភិកផលកម្លាំងអ្នកទាំងអស់គ្នាជាមួយនឹងកាទស្សនាជាមួយនឹង Sting បាទ Sting ជំរុញស្មារតីបង្កើតភាពស្វាហាប់ចាប់យក Sting ឥឡូវនេះ Sting មានបីរសជាតិបង្ហោះរសជាតិ Strawberry ពណ៌លឿងរសជាតិបែប Johnson និងពណ៌ខៀវរសជាតិបែប Blueberry អ្នកលេង Mobile Legend ចង់លេង Mobile Legend Sting ញ៉ាំ Sting ខៀវ Why all ទាំងអស់គ្នានេះអានឹងឡយចាំនិយាយតាមចាំព្រៀងជាមួយនឹងការប៉ះគ្នាបន្តិចបន្តួចមិនធន់ថ្វៃនោះទេបងស៊ីចាឈាមពេកកណ្ដាប៉ុន្តែក៏មិនអាចកោកោជាមួយនឹងបងរបស់គេទេគ្នា flow farm របស់ចាំងកលើទាំងពីរដោយបងសេតោបានឃើញគឺស្មើគ្នាបងឡងខ្លាំងមែនទេតែ flow នេះគឺជា flow ទៅ land មួយណាដោយសារតែ roamer របស់ស៊ីស៊ុនដឹង flow farm របស់ Dero Legend តែ roamer របស់ Dero Legend អត់ដឹង flow farm របស់ស៊ីស៊ុននោះទេពីម្សិលមិញជាមួយនឹង all ដែលគាត់ប៉ះជាមួយនឹងជាមួយនឹង Felix គាត់បានការយកជាមួយនឹង Moscow លេង Inspire ហើយគាត់មានវិរៈសតិពីម្សិលមិញនេះគ្នាដែរតែថ្ងៃនេះ Vicky គាត់កាយយក Inspire របស់កម្មលេងថាគាត់អាចមាន Vicky សារ៉ាទេស្អប់ពេលដែរ Felix គាត់បានធ្វើការប្រើប្រាស់ជាមួយនឹងប៉ាកេតូឲ្យលេង Flicker ទៀតបាទអញ្ចឹងយើងដឹងដូចគ្នាផងដែរ Emoji Messi តំណាងឲ្យលុយមិនលៀននៅ Grand Final Messi ដូចគ្នាចាប់លឿនជាមួយនឹងការកេះគៀលុយទៅធួនមីកាពូឆ្កាចាក់ Fire យកទៅលេងតែបងស៊ី The King តាមមុនគេដូចគ្នាមកណាក្រៅពេលមីកាមកបែកអាប៊ីក្រូបតោតាំងស្បាយនេះយកបានដល់ពេល The King មកតទៀតជាមួយនឹងម្ដាយយើងក្រោយបីដែរទៅលើ Felix by kill Sweet មិនតែទៅកាន់ Zero Legend បាទជាមួយនឹងការនាំមកនៅជាមួយនឹងវត្តមាន Milan IQ ដែលមាន damage នៅក្នុង early game ជាមួយនឹងយីងនិងយ៉ាងដែលធ្វើឲ្យសមាជិករបស់គាត់ងាយស្រួលក្នុងការយកឈ្នះក្នុង team fight ក្នុង early game 2 Zero Legend ចាំងព្រាបព្រាបជាមួយនឹងការយកទៅ free ដំដង2 lane បន្តបន្ថោងតោងស្មៃហោះបងវាយមីកាទៀមីកាអូជាមួយនឹងកង់ឡានកាប់គោះកាប់គោះ Final Four Percy is there again បាទជាមួយនឹងវត្តមានម៉ាធីដានេះគឺយើងសម័យឃើញរូបភាពជាមួយនឹងម៉ាធីដាម៉ាទីប៉ុន្តែលើកនេះមិនមែនជាម៉ាធីដាម៉ាទីទេគឺម៉ាធីដាលីនបារ៉ាត់គឺដូចជាជាមួយនឹង Shadow នៅក្នុងការបើកមុខធ្វើជា Hero Online គណៈពេលនេះអ្នកប្រដៅមិនពីក្រោយនេះគឺជាមួយនឹង IQ តែប៉ុណ្ណោះបាទត្រាំមួយនេះហើយគឺជាត្រាស់ដែលធ្វើឲ្យក្រុម Flash KX នៅពេលដែលគាត់ប៉ះជាមួយនឹង Dero Legend ហើយបើកហារិតគឺវាយអត់ផុតជាមួយនឹងថាមូឡូជីនេះគ្នាចាំថាមូវានឹងតាន់មែនតើនៅពេលដែលយើងចង់ប្រឡងថាមូថាមូវាយហ្វ្រីដល់ពេលយើងវាយថាមូយើងចាយពេលយើងឆោចុំគ្នាឡូជីនឹងសួរជីនចាយយ៉ាងមែនតើមានការចុំវាយនៅខាងក្នុងជាមួយនឹងការឌូលប៉ុន្តែក៏មានការថែបុកមកទៀតនេះគឺមកដល់ feeling បូតនៅសំខាន់គឺដូចជា5តនៅសំខាន់ជាមួយដល់សន្តិការ Hero Legend ព្រមលើគឺមានការវាយយកជាមួយនឹង shield
ពណ៌មាសដូចគ្នាយ៉ាងណាវិញជាមួយនឹងផ្លូវ Midland ក៏នៅតែធ្វើការ Farm បន្តទៀតដូចគ្នាបងដែរប៉ុន្តែជាមួយនឹងខាងលើពិបាកខ្លាំងមែនទែនសម្រាប់ Experience Land របស់ Season បាទ Wiki នៅក្នុងថ្ងៃនេះមិនដូចពីមិនសមឯងមិនសមឯងក៏ធ្វើការចាំតែថ្ងៃនេះគឺគ្នាក៏ធ្វើ And Dump ចាំដល់តែពីបាទអើជាមួយនឹងស្មៅឆៃមែនបាទឡោពីបងស៊ីដូចគ្នាដូចគ្នាបងដែរគណៈ Fate Soul Carry មួយនេះនឹងអាចធ្វើឲ្យចាញ់ដូចគ្នា Fate មាន Search បងធំ Zero Legend ដល់ទៅ4នាក់ដូចគ្នាផងដែរបាទសំខាន់គេតែខាងលើមួយតទៅពីមកកាមាត់ឆ្វេង Time Slam គោះមួយធួនតាមទៀតបំបីពងមនយកទៅបាទដូចគ្នាទៅលើ Shadow Pi សមាជិករបស់ Season បាទអត់មានវត្តមានគេគាត់ដើម្បីការជួយទេប៉ុន្តែជាមួយនឹងវត្តមានគេនេះ Soul អញមានការងារគុណដោយសារតែពីមិនសមមិញមួយមិនសមថ្ងៃគឺគាត់មានជាមួយនឹងគ្នាគាត់ដើម្បីការ Cover ដើម្បីឲ្យ Season ផងគាត់របស់គាត់ចូល Wide Target Free ប៉ុន្តែគេនេះគឺមាន IG គាត់ Perform ជាមួយនឹង Luigi គឺគាត់អាចធ្វើការ Supply Backline គ្រប់ពេលវេលាអញ្ចឹង Season របស់ Soul នៅពេលដែលចូល Wide Team Fight គឺគាត់ត្រូវតែប្រយ័ត្នបន្តិចស្របពេលដែលគេនេះគឺមាន Edit Pbox ដូចគ្នាដែរយើងដឹងថាបើជាមួយ Edit មិនអាចទៅការចូលទៅ Cover បានមុនទេគឺគាត់ត្រូវធ្វើការតបមកដើម្បីទៅជា Hero Frontline ដើម្បីការចាំបាទយ៉ាអញ្ចឹងចាំមើល Mechanic នាយតពីមនុស្សហ្គេមហ្នឹងគឺនៅពេលដែលយើងវាយខាងមុខយើងវាយគ្នាពីរនាក់បានដាច់ហើយនៅពេលដែលយើងឈរវាយឡូជីគឺស្រួលប្រមោផ្ដុំយើងខ្លាំងមែនទែនទៅទៅវិញបើសិនជាយើងហ៊ានតាប្រយ័ត្នអត់ប្រយ័ត្នគេបាច់ហោះទៅជុំគ្នាគឺជាមួយនឹងឡូជីដាក់តាខាងមុខតពីក្រោយក៏យើងអាចនឹងប្រវាក់នៅក្នុងការលេងនេះគ្នាផងដែរវ៉ាមួយគប់ Ultimate មិញបើសិនគប់ត្រៃខ្ញុំគាត់ថាគាត់នឹងទៅ 100% ដោយសារតែមិញសូននៅក្បែរជញ្ជាំងសូននៅក្បែរជញ្ជាំងតែគប់ត្រៃគឺគាត់ដឹងតែធ្វើការ Arrival ទៅតែម្ដងថាធម្មនេះគឺថា4ស្មារតីដែលបាននិយាយខាងមុខលោកចូលវាយពី Shadow ប្រដែកបុកយកជីវិតរបស់ស៊ីតែជាមិនដាច់ Cover ជីវិត2អស់ជីវិត2បាត់ទៅហើយតែខាងក្រុមកាពូតែលោកវិញជីវិតកាបស្មារតីឡុងលីនយកជីវិតនៅជា Shadow យកបានបុកស៊ីជាមួយនឹង Hero មួយនេះលេបផងជួយជាមួយនឹងជារីកជីវិតកាជួនវៃជួនវៃអេនរ៉ាឈាមរត់តាមចរខ្សែបោះសាលីជាមួយនឹងបងក្រុមកាមីកាចូលនេះខ្ញុំបានបន្តបទមានរបស់ពីរគីនៅខាងក្នុងចាំវៃនេះគ្នាធួនទៅពីខាងក្រោយមកបងអៃគីមួយពីការចេញ game sorry I am feeling ជាមួយនឹងការនេះតាមវៃបន្តទៀតនេះគ្នាស្លោទាំងមាត់បាញ់ពងស៊ីម៉ាំងប៉ាមីកាដកថយទៅវិញរៀងខ្លួនបាទ game នេះសមាជិករបស់ឌីរ៉ូត្រូវតែប្រយ័ត្នជាមួយនឹងរមេដែលចេញមកពី feeling ទោះបីសំភិតនៅក្នុង early game ក៏ជាការដាក់សំភិតទៅកាន់ feeling ដើម្បីឲ្យ soul space នៅក្នុងការលេងពីអៃគីក៏ដូចជាវីគីយ៉ាងណាក៏ដោយប៉ុន្តែជាមួយនឹង game នេះ feeling គឺគាត់នៅតែធ្វើការរស់ជាមួយនៅ position របស់គាត់ដើម្បីតែការ kill ក៏ដូចជា shutdown តែកាន់ជាមួយសមាជិករបស់ D-Raw Legend បានអញ្ចឹងចង់ចង់គួរមិនគួរ game នេះគំសើធ្វើការ focus ជាមួយនឹង soul ក៏អាចធ្វើការ focus ជាមួយនឹង feeling ក៏ល្អដែរសម្រាប់ D-Raw Legend បាទអ្វីដែលសំខាន់ទោះជា game ហ្នឹងយើងមើលទៅខាង D-Raw Legend គាត់ចាប់ផ្ដើមគ្របក៏ប៉ិតមែនប៉ុន្តែ experience earn របស់ MP The King នៅតែលើទៅលើ Lin តដែរបាទការប៉ាមរបស់គាត់គឺលឿនខ្លាំងមែនទែនសម្រាប់ MP The King បាទ wow បាទជាមួយនឹង jungler ទៅ jungler ប៉ាជាល្អដែរគ្នាណាមួយមានការក្លុកគួនសំដែរគ្នាមកណាចឹងជាមួយនឹងត្រាំនេះក្រុមតែពីររំពឹងថានឹងធ្វើបានល្អដូចគ្នាហើយយកចំណុចការឆ្កឹះយកច្រឡប់ហោងឬមួយក៏បន្ទុកទៅវិញទៅមកនឹងមានរូបភាពបែបណាដូចគ្នាអូឆាដូជីមកបោកធ្វើមិនឲ្យហ្វីលីករត់ចូលផងគាត់គិតថាមានជាមួយនឹងកាដេនសានៅក្បែរនឹងដូចគ្នាក្នុងការចង់ចូលវាយឬមួយក៏មានការ arrival មកពី IK ដូចគ្នាដែរជាការបោកដើម្បីឲ្យហ្វីលីកមិនបានធ្វើការមក clear ប្រទេសបានមួយដូចគ្នាហ្គេមនេះចាំហើយខ្ញុំនិយាយពី strat មួយទៀត strat 4-1 ទៅកាន់ game Dragon Legend ធំណានៅពេលដែល team fight គាត់អាចនឹងមានការដាក់គ្នាទៅពីក្រោយឬក៏ជាមួយនឹងវត្តមានរបស់មូស្កូទៅកៅទេគាត់អាចនឹងគប់អាទីចូលមកធីម5វិញនេះគ្នាឬក៏មួយទៀតបើសិនជាមូស្កូនៅក្នុងធីម5ក៏គេអាចនឹងមានការហៅជាមួយនឹងមូស្កូទៅឡេនណាផ្សេងតាមរយៈអាទីរបស់ឡូជីអញ្ចឹង strat 4-1ទៅឡេនហ្គេមក៏ធំដូចគ្នាសម្រាប់ឌីរ៉ូចេះគណៈពេលស៊ីស៊ូនក៏បានដឹងដូចគ្នាចាយយឺជាមួយថាតាស៊ីស៊ូននឹងដោះស្រាយលំហាត់មេតៃជិះណាក្នុងពេលខាងលើមេកាវាយមួយទៅវិញមកពីគីងដល់ទៅពីឆាដូមកពុះប្រៅដូចគ្នាតែខាងក្រោមវាយបីទៅរបួនជាមួយនឹងការចុះជាមួយនឹងជីវិត2ទៅពីការដំបងមកវិញដាក់ជាមួយនឹងសូលបានសម្រាប់ជាមួយនឹងការគប់សិ
ជាបណ្ដាជាក្រុមមិនបានទេជាមួយនឹង Wing គីតែខាងលើជាមួយនឹងការតដៃមួយទន2តែម្ដងជាមួយនឹង I am Shadow and you are Felix ជាមួយនឹងការវាយដាក់ខ្សែក្បត់ Expert Lane តែម្ដងតែយ៉ាងវិញដកថយទៅវិញដូចគ្នាបាទបដូរជាមួយនឹង Threat T1 មួយប៉ុន្តែការវាយអូខ្លាននឹងការទិញពេលវេលារបស់ Shadow គឺនាំមកនៅភីចំណេញទៅកាន់គ្នាគាត់ដើម្បីឲ្យគាត់យកបានជាមួយ T1 Threat នៅផ្លូវបន្ទុំឡើងនឹងការទៅកាន់ជាមួយនឹង Goal Line របស់ Season ក៏ដូចជាបានវត្តមាន Total មួយដូចគ្នាបាទខ្ញុំគាត់ថាការវាយ Team Fight 8មិញដូចជាអត់ខាតទេអាចនឹងស្មើគ្នាព្រោះដោយសារបានធូរចាប់ជាប់ធួនឆ្កាមួយចាក់ពីដៃបន្តែវិគីកណិតថាវាយបានតែគ្មានណាជាមួយនឹង Late Game គោកស្ទានជួមជាដេញវាយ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 ទុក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 ជាមួយនឹងការបកខែជាថែមកតែវត្តមានរបស់បងស៊ីបានម្ដងមួយគ្នានេះ Cadenza Sexual នេះជាមួយនឹងការលេងតាមវាយទៅលើបងស៊ីបន្តទៀតនេះគ្មានណាតារាក៏បានមកដល់ចូលចាប់បាញ់ឆាវជាមួយនឹងការលេបមួយប្រៅនេះគ្នាបងដែរជាមួយនឹងការចាប់បាញ់ឆាវដល់ចេញបន្តយ៉ាងណាវិញមានការស្ដៅទៅមកដល់មួយពីរនេះគ្នាបងដែរជាមួយនឹងការដាំដល់ចេញមកវិញដោយគ្នាជាមួយនឹងក្រុមទាំងពីរបាទ team fight មិនអាចទៅអេអាយនឹងគប់ជាំជាងអត់ជាំជាងនេះគ្នាបងដែរជាមួយនឹងការលោតថយចោលជាមួយនឹងផមលើ Cadenza និង Lim Chim Pot ពីក្រោយនេះគ្នាជាមួយ Minion Sexual the Tower and Midland ជាមួយនឹងការវាយរបស់ Shadow ផងដែរMidland អត់តវ៉ាន់បន្តែនៅជាមួយនឹងការដកចេញមកវិញនេះគ្នាទៅសាទៅ Midland សាជាតំណាយ Flick ចូលក្នុង Yin Yang and Bye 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 តែជាមួយនឹងជីវិតពីរជាមួយនឹងការបោះ Solo គេទៅលើ Cadenza បន្តទៀតជាមួយនឹងការទូជាមួយនឹងការពុះ Bye Stack បន្តែយ៉ាងណាវិញជាមួយនឹង Combat Rohania អូអត់ពូរីគេមកណែលេងធម្មតាធម្មតាបាទជាមួយនឹងការយកបានវិគីមួយឬគ្នាជាមួយនឹងមេវិគីរីងជ្រុលបន្តិចក្នុងការចូលទៅដល់នឹង3ថ្កែដេញគប់យកជាមួយនឹងសូលទាំងតែសូលត្រូវបានជាមួយនឹង Cadenza ធ្វើការ Lock បាត់ហើយចេះរីងជ្រុលបន្តិចបាទនិយាយគ្នាហើយមិនត្រូវបានជាមួយនឹងកន្លែងនឹងដូចគ្នាណែបន្តែយ៉ាងណាមិញការ perform របស់ Tiro Legend នៅក្នុង Early Game គឺគាត់ជាអង្ការ Aggressive ក្នុងស្ពីតទៅកាន់ CSU ម្ដងហើយម្ដងទៀតតែម្ដងដើម្បីកុំឲ្យ Golan របស់សូលធ្វើការមានស្ពេសក្នុងការលេងនៅក្នុង Late Game បាទបាទ Thunderbolt ក៏បានចូលខ្លួនទៅលើ Lin ផងដែរបាទឥឡូវយើងក៏មានការ post game មួយសិនបាទឃើញមិនអាយគីលើកដាក់យូរខ្ញុំណែឥឡូវយើងនិយាយជាមួយនឹង game នេះបើសិនជាជាក់ស្ដែងសម្រាប់សមាជិករបស់ខាងក្រុម CZ ខ្ញុំគិតថាក៏ប្រមាណបន្តិចនៅក្នុងការ rotation ដើម្បីតែការទៅតុបជាមួយនឹង set 4-1របស់ Dead Legend ព្រោះឯ game នេះគឺគាត់មានជាមួយនឹង Moscow យើងតែស្ដាប់ហើយជាមួយប្រភេទ room Moscow គឺជាប្រភេទ room មួយដែលអូសតែបានលឿនមែនទែនសំខាន់ game team fight បើសិនទូថ team fight សុខគឺគាត់អាចតែការបោកបញ្ឆោតជាមួយនឹង CZ ដើម្បី back door បានព្រោះអាយគីគាត់មាន ultimate អញ្ចឹងទូថបើសិន team fight វាយពងវាយគ្នា5ស្មើឃើញ lane ណាមួយរបស់ minion របស់ Dead អាចតែការដាក់សម្ពាធទៅលើ lane minion របស់ខាងក្រុម CZអាយគីចាយតាមអាតវិរុញជាមួយនឹងវិគីទៅតាមម្នាក់ឯងអញ្ចឹងគឺគាត់អាចតែកាត់ទៅបានហើយ team fight គាត់អាចតែកាត់វាយ4 5ដើម្បីតែកាត់វាយបានព្រោះអីគាត់យិងយ៉ាងគឺអាចតែកាត់ទៅបានប៉ុន្តែបើសិនជាសមាជិករបស់ season ដកទៅវិគីគឺគាត់អាចគប់អាតវិជាមួយ GDVD is on the track Joe and no man for like with the man then អូបាទអញ្ចឹងនិយាយតមកបាទអញ្ចឹងដូចបាននិយាយអញ្ចឹងបើសិនជា season គាត់ធ្វើការដកម្នាក់ដើម្បីការទៅ team fight ដែល4ស្មើហើយមានជាមួយវត្តមានយីងយ៉ែរបស់ IG ខ្ញុំគាត់ថា200 Dead Legend ឈ្នះច្រើនប៉ុន្តែបើសិនតែដកទៅតុបស្របពេលដែល Vicky គាត់មានអត្ថប្រយោជន៍ដើម្បីការគប់ក្នុង team fight វិញអញ្ចឹងគាត់អាចតែអារ៉ៃមកវិញដូចខ្ញុំណែអញ្ចឹងអា straight 41របស់ Dead Legend នេះសម្រាប់មកជាមួយនឹង season 1ព្រោះបានការតុបមែនទេតុបអីគាត់មានការ rotation ពីស្នា feeling ហើយក៏បានការ invite ជាមួយគាត់ដូចខ្ញុំណែបាទសម្រាប់គាត់ហើយមួយវិញទៀតជាមួយនឹង face off រវាងជាមួយនឹង Moscow ក៏ដូចជាមួយនឹង Pakito បាទពីរនឹងយ៉ាងម្នាក់បើសិនជាបាក់ទៅគាត់តការម៉ាត់ច្បាស់ពីដៃគឺអាចប្រកាសបានជាមួយម៉ូស្កូតែបើសិនម៉ូស្កូគាត់មានជាមួយនឹងការកិច្ចបោះគាត់នឹងច្បាស់ដូចគ្នាណែមួយ Inspire គាត់មានជាមួយនឹង Skill TV ដើម្បីការគប់ឡងឬគប់ Stand យ៉ាងចឹងដូចគ្នាណែឬមួយក៏គាត់ដើម្បីតែការ Cover ខ្លួនឯងនេះគឺគាត់ពាក់ជាមួយ Vicnature ទៀតគឺ Felix ពិបាកក្នុងការអាហ្នឹងតោ LED អាហ្នឹងតោ LED តែនៅក្នុង Game មួយនេះសម្រាប់ប៉ាកាតូ Felix ដូចជាអត់តន់សូវជាបញ្ហាហ្មងទេសម្រាប់អ្នកដែលបញ្ហានោះគឺ Boxy វិញទេព្រោះថា Game មួយនេះ Boxy អត់តាមទេនៅក្នុងការបើក Front Line នៅខាងមុខគឺពិបាកនៅក្នុងការលេងជាមួយនឹង Luigi របស់ IQ ខ្លាំងមែនទែនហើយបូករួមគេមានជាមួយនឹងធីតារបស់ Cadenza នៅក្នុងការបើក map បូករួមមួយជាង Cadenza គឺគាត់ឆ្លាតមែនទែនគឺគាត់ជ្រើសរើសជាមួយនឹង Spare Purify ចឹងគឺគាត់អត់ព្រួយបារម្ភរឿងជាមួយនឹងគោះពីបាទ Boxy ចាប់ Flick Knock up មួយក៏ចាប់គោះបាទ
មេផ្លែទៅលើអមអមកាត់និយាយទៅដូចតែខ្ញុំបាននិយាយដូចគ្នាមកដែរជាមួយនឹងមេកណេត្រារបស់ស៊ីស៊ូន100ពន្ទុរបស់គាត់គឺគាត់ចង់បានជាមួយឲ្យ edit white ចាញ់តែពេលគេបោក edit អត់ដាច់ edit flick មកក្រោយគាត់ឆោបាញ់ free បើគេបោកគាត់តទៀតជីវិតពីបរាណនឹងជួយ edit ជារោមមិនតែលេងជា damage តែលេងអត់ចាញ់សម័យតែម្ដងទេនៅក្នុង game នេះដូចគ្នាយាអ្វីដែលខ្ញុំគិតឃើញមួយទៀតជាក់ស្ដែងសម្រាប់ខូចឆាយផាច់គាត់បន្ទាប់ពីបានមកកាន់ Grand Final គឺគាត់បានតការ Hero វិធីសាស្ត្រដើម្បីតការតុបតូលជាមួយនឹង Traffic នៃការលេងរបស់ Season យើងថាបើអីប្រមាណប្រកួតរបស់ Season Soul គឺតែងតែមាន Spike ក្នុងការវាយថាកែពីក្រោយរហូតតែមកតែ Game នេះគឺគាត់យកជាមួយនឹង Machina បើអត់មាន Machina ចូលទៅដល់ Soul គឺគាត់អាចប្រកាស Spike ពី IG ដើម្បីតការទៅវាយដល់ Soul និយាយទៅគឺដាក់ស្ពីតតការ Soul តែម្ដងមកជាមួយ Game នេះបន្ទាប់ពី Early Game គាត់ដាក់ស្ពីតតការ Felix Yes ទៅបើជា Game នេះគាត់មានជាមួយនឹង Spike Flick ក៏ដោយប៉ុន្តែយ៉ាងណាវិញយើងត្រូវតែយល់ច្បាស់ទីគ្នាពីជំរឿនតារារបស់ Dero Legion មកកែត្រង់មួយនេះត្រឹមតែមួយ First Pick ទៅលើ Matilda នោះទេហើយ Game នេះដឹងស្អីហើយ Romino ដែលត្រូវជា Hero ដែលគេតារាមគ្នាយកគឺទុកកវាត់ចោលយកតែម្ដងដោយសារតែ Mechanical របស់ប្រព័ន្ធប៉ះគ្នាជាមួយនឹងការចាប់បានជាមួយ Felix 3ទៅ1ទៅណាវិញជាមួយនឹងការបោវាយ Matyo ដាក់ជាមួយនឹង Felix បាត់ហើយអត់មានការតដៃមកវិញដូចគ្នា Milan ក៏បានដែរគ្នាថាពេលដល់ទី1នៅមួយនេះអាចនឹងបោះចោលទៅកាន់ Dero Legion នេះគ្នា PC យូសូនយ៉ាងណាវិញអេ Felix បោះ Make Play Dom Stan តែមានការចុះវាយជាមួយនឹងការធូនជាមួយនឹងការចាប់បានជាមួយវត្តមានរបស់ไอคีនេះគ្នាបណ្ដាតែជាមួយនឹងការពុះប្រាំមិនត្រូវនេះគ្នា One little mistake may cost the game Vicky មិនមកនៅទេ and not going ជាមួយនឹង Vicky ក៏ប៉ុន្តែជាមួយនឹងខាងក្រោមនេះគ្នាបណ្ដាតែជាមួយនឹងការចាក់យកជាមួយនឹង Lord clear ជាមួយនឹង Land ប៉ុន្តែមិនទាន់មានការជោគជ័យនេះគ្នាបណ្ដាតែខាងក្រោមជាមួយនឹងការបោះ Immune លេបបានសម្រាប់លឺស្រួលដាក់ Stand បាន2ចាប់ Purify Vital Lin ក៏បានដាក់ចេញនេះគ្នាបណ្ដាជាមួយនឹងការយកបានជាមួយនឹង Lin បន្តទៀតនេះគ្នាពុះមួយប្រែប្រយលរយស្ពីក៏បានតែខាងដែរសាឈាមតែបណ្ដាជាមួយនឹងវត្តមានរបស់ Lord មានការឆែកមកវិញនេះគ្នាវ៉ើជួយជាមួយនឹង Shadow ទៀតបោះវាយក៏ជួយនឹងបើមួយគ្នាសងទៅវិញមួយគ្នា Player ទាំងអស់គឺអារម្មណ៍ស្ងប់ខ្លាំងមែនទែន4តើនឹងស្មើជាមួយនឹងការបាំងអាទីចូលទៅវាយនៅខាងក្នុងពី Shadow ទៅមានការគប់អត់ចំចាំទៅ Felix 43 Epic គេជាយកមកជាមួយនឹង Check 2ដែលសារតែគ្មានលីននោះទេបាទជាមួយនឹងរមៃបើសារគាត់វាយគ្នាទីម5ហូតកន្លែងហ្នឹងតែដូចគ្នាជាមួយនឹងការគប់ចំចាំមកដល់ Epic គប់អាទីអានមកដល់ដល់ជាមួយនឹងវិកិនកាកណ្ដោនេះគ្នាបណ្ដាជាមួយនឹងវាយអូចាប់លៀបជាមួយនឹងអំពីនៃគេឈាមតាប៉ុន្តែរត់មករួចជាមួយនឹងកំបោះការជាមួយនឹងចុងក្រោយចាប់បកគេ and triple kill PBK where is his maniac I mean maniac នៅតែជាមួយនឹងការវាយបំក្លៀជាមួយនឹងឡនមេសិន2 Dero Legion បាទជាមួយនឹងការនាំមនុស្សបានលុតចំណេញដូចគ្នាបានតែយ៉ាងណាមិនធីមហ្វាយគឺនៅតែ Dero Legion មានដើម្បីក្នុងការយកឈ្នះក្នុងធីមហ្វាយដល់ដល់ហើយដល់ដល់ទៀតសម្រាប់ធីមទី1នៅក្នុងហ្គេមទី1មេរីនេះគ្នាណែអាប់នេះយើងមើលឃើញចែកកាន់ទៅវាយធីមហ្វាយ IG គឺកាន់តែជា hero សំខាន់ដែលផ្ដល់ដើម្បីតែការស៊ីស៊ូនធ្វើឲ្យស៊ីស៊ូនសំខាន់ក្នុងការចូលមកវាយធីមហ្វាយទៅ3វត្តមានវត្តមានជាមួយនឹងការ cover ជាមួយនឹងអន្តរវេរបស់ខ្មោចរបស់ Pharamid Era ធ្វើការ perform យ៉ាងណាក៏ដោយក៏ពិបាកការលេងដូចគ្នាបាទចាប់រៀបរៀងជាមួយនឹងហ្គេមនៅតាមបន្តវាយជាមួយនឹង Midland បានគ្នាណែប៉ុន្តែ Winnerator ក៏ចូលទៅកាន់ Wiki បាទជាមួយនឹង Winnerator នេះគឺដាក់សម្ពាធទៅកាន់ Felix ធ្វើឲ្យ Felix កាន់តែធ្វើការបងរួមបង្ខិតបង្ខំចិត្តខ្លួនឯងធ្វើមិន focus ជាមួយនឹង2 skill 2ដែររបស់គាត់ឲ្យច្បាស់ទៅលើ Wiki ដូចគ្នាដូចថាគេនេះបើយើងគិតមើលចេះស្ដែងទៅសម្រាប់ក្នុងការ kill ទៅលើប្រភេទ Hero Maxman Wiki ដែលនៅក្រោយហ្នឹងគឺយើងពឹងបើសិនជាមិនមានជាមួយនឹង damage ដែលវាយពី backline ទេគឺយើងពឹងជាមួយនឹង damage ដែល long range ដូចការនេះបាញ់គាត់ដូចជាផោកពី Novaria ដូចចឹងទៅប៉ុន្តែចេះស្ដែងបច្ចុប្បន្ននេះគឺគាត់ពិបាកក្នុងការដេញចូលទៅដល់ Wiki ខ្លាំងមែនទែនហើយបើសិនជាចូលដល់ Wiki ក៏មានជាមួយនឹង Winnerator ក៏ដូចជាជាមួយនឹង Lin ហើយ Winnerator មកមិញ Inspire skill ទី2ទៀតជាមួយនឹងការ combo មួយ skill ទី1អាចគឺជាគឺធ្វើឲ្យសមាជិកគាត់ចង់ធ្វើការដេញវាយជាមួយនឹង Wiki ពិបាកមែនទែន Wiki នៅតែធ្វើបានល្អនៅតែ make play នៅក្នុង game នេះបាទតើនឹងចេញដែរទេទម្រង់4-1តើបើសិនជាចេញទម្រង់4-1តើមានស៊ីសូនអាចតែដកមួយទៅតុបជាមួយនឹង Wiki ទេបើសិនដកមួយទៅតុប Wiki Wiki គប់អាល់ទៅក្នុង team fight តើនឹងអាចផ្លាស់ប្ដូរជាមួយនឹងកលតិស័ក Device 4-1ទៅជា Dero Wi 5-4វិញដែរទេបាទចូលមកដល់នាទីនេះហើយខ្ញុំគិតថាអ្នកយក Hero មួយដើម្បីទៅតុបមួយស្មើជាមួយនឹង Wiki រៀងប្របាក់តិចតែសម្រាប់ជាមួយនឹងការ Wi ពីខាងក្រោយចូលបោកយកតែម្ដង Jin Jack តើប
បើយានយេងដាក់ជីវិតពីអូរ៉ូលីងឈ្មោះនៃការបោកបាយផ្ទៃទាំងអស់លោចោសម្ដែងបងស៊ីមិនដៃបាទគ្នាជីវិតក៏ទៅក៏ជានឹងជីវិតក៏គាត់តែយានយេងឈ្មោះនឹងរ៉ាតើបកៀនអេតើបកៀនដែលតែជីវិតក៏បាយជីវិតនឹងទៀវ៉ៃទៀវ៉ៃទៀវ៉ៃទៀតែជីវិតរបស់ធម្មរបស់អំពីនឹងគីងក៏បានរីស្ពនអេនរ៉ាក៏មិនដឹងដូចគ្នាផងដែរប៉ុន្តែជីវិតនឹងការចាំលោតវ៉ៃគប់បុកជាមួយនឹងឈៀតតែបងជាជីវិតក៏បាយព្រៃទៅលើបាត់ធម្មរបស់ពីគេជាមួយនឹងមីនៀនសំមួយចុងក្រោយរ៉ាអូមីនៀនបានទៅហើយតើវ៉ៃប្អូនយ៉ាងណាវិញគ្មានជាមួយនឹងមីនៀនមិនតាន់វ៉ៃទៀបានដូចគ្នារងចាំមីនៀនរីស្ពនមីតឡែនក៏បានមកដល់ដូចគ្នាចាំមីនៀននៅ top lane ប៉ុន្តែសោះឈ្នះដែលមានគ្នាសង្ឃឹមចាំក្រោយក្នុង last man ផកជាមួយនឹង sting ចាំតោជាមួយនឹងទៀបើស៊ីក៏បានមកដល់ដូចគ្នាជាមួយនឹងកាបៃជាមួយរបស់មានបងប៉មមីតឡែននោះទេអានេះរ៉មមិនទៅធ្វើមិនចិត្តក្តៅជំរុញចិត្តឆៅទេបាទសម្រាប់ D-Roll Legend បើសិនតែគាត់ហ៊ានតែបន្តអានេះគ្រូថ្នាក់នេះគឺមិនដែរដោយសារសមាជិករបស់ខាងក្រុម C-Zone ធ្វើការ Respawn មកវិញហើយអញ្ចឹងគេនេះគឺគាត់ធ្វើការលេងចិត្តតិចឲ្យស្ងប់ស្ងប់ស្ងាត់ស្ងាត់តែម្ដងដើម្បីឲ្យងាយស្រួលការឲ្យគាត់យកជាមួយនឹង Lord មួយនេះបាទបើតែយ៉ាងណាមិញជំរុញការយកបានជាមួយនឹង TC Trade លុះទៅដល់2ផ្លូវគឺជាការនាំមុខដល់ល្អបំផុត D-Roll Legend ទៅកាន់ C-Zone យ៉ាងណាមិញក៏ភ្លេចដែរជាមួយនឹង Smart ល្អជាមួយគម្រោង Smart ល្អតែនេះចំណាយតែ $1.50តែម្ដងនឹងទទួលបានជាមួយនឹង Internet រហូតដល់ $15GB របៀបជួបផ្កាយ17 10គ្រប់ផ្កាយ150ផ្កាយលេខ1ត្រង់ជ្រូកបញ្ចុះបញ្ជូនទៅអ្នកនេះនឹងទទួលបានជាមួយនឹង Internet $15GB យ៉ាងច្រើនតែម្ដងវត្តមាន Lord ក៏ទទួលបានជាមួយនឹងខាងក្រុម D-Roll Legend Lord នេះគឺ Lord in the Hand ដូចគ្នាមិនដែរជឿថាខាងក្រុម C-Zone អាចទៅកាន់ទប់មួយ Lord នេះបានដែរទេជាមួយនឹងវត្តមាន Five Man Roster របស់គាត់ដែលគាត់សល់ជាមួយនឹង TC Direct ផ្លូវ Bottom Lane តែមួយតែប៉ុណ្ណោះបាទជាមួយនឹងការគប់ Ultimate Beast ត្រូវ Village ប៉ុន្តែបើសិនជាត្រូវក៏គាត់មិនចូលដែរបាទក៏ចង់ Make Play តែគ្នាមកគ្នាចិត្តនឹងពេលនេះគ្នាយ៉ាងណាមិញក្រោយពីការគប់មួយដើម្បីឆៃមកថាអាចនឹងមានអ្នក Flank ដែរទេល្អមែនទែនជាមួយនឹង Game នេះ Kill 20ទៅនឹង8យ៉ាងណាវិញ Lord មួយនេះអាចជា Lord ក្តីសង្ឃឹមនៅក្នុងការបុកទៀតរបស់ D-Roll Legend នេះគ្នានៅក្នុង Game ទី1ចឹងយ៉ាងដល់នេះគ្នាវត្តមានរបស់ Lord ក៏បានមកដល់ខណៈពេលដែល Kill ក៏លើ Goal ក៏លើដល់ទៅ 9k Goal ផងដែរគាត់នឹងនាំមកនៅជាមួយនឹង Lord Lord ក៏នាំមកនៅជាមួយនឹង Go Super Minion មកវិញដូចគ្នា Lord ក៏បានមកដល់ប៉ុន្តែ MP The King Stay Strong Come on guys Bring it on ជាមួយនឹងការចូលវាយមួយទៅ2ទៅ3តែមានការប្លង់វាយតែមិនពីដែរបាក់ទៅវាយ Back Step ជាមួយនឹង Feeling បាត់បងបាយដែរជាមួយនឹងការវាយទ្លុះចុះជាមួយនឹងជីវិត2វាយទៅវាយទៅជាជំនះ Game ទីមួយគឺបានទៅលើ Zero Legend Wow បាទជាមួយនឹង Game D-Roll Legend នៅក្នុង Game នេះជាមួយនឹងការ Perform Match ល្អជាមួយនឹង Wyman ស្មារតីរបស់គាត់ដូចគេមិនដែរ Draft Pick ពួកគាត់ Counter V ទៅវិញ